សួស្តីប្រិយមិត្តសាវនជនដែលចូលចិត្តតាមដានស្ដាប់ការអានសៀវភៅទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំសូមណែនាំបងប្អូនឲ្យស្គាល់សៀវភៅមួយក្បាលដែលមានចំណងជើងថាមាគីមហាសិទ្ធិដែលសៀវភៅនេះដែរត្រូវបាននិពន្ធដោយលោក Charles Albert Pesson និងលោក Christian Goodheffy ប្រែសម្រួលដោយលោកកឹមចន្ទាអានដោយខ្ញុំបាទសង្ឃសេងគួងរក្សាសិទ្ធដោយគ្រឹះស្ថានបោះពុំម៉ាញបុកសូមរីករាយសន្តាប់ដូចតទៅ8សង់បុលហ្គេទីសង់បុលហ្គេទីកើតនៅឆ្នាំ1892ជាកូនរបស់ចចហ្វ្រង់ក្លីនហ្គេទីនិងសេរ៉ាMacPherson Richard ឪពុកមានដើមកំណើតជាជនជាតិអ៊ីរឡង់ដ៏ក្រីក្រម្នាក់មានជីវភាពលំបាកតោកយ៉ាកមកតាំងពីតូចនិងត្រូវស៊ីឈ្នួលឲ្យម្ចាស់ចំការនៅក្នុងស្រុកម្នាក់តាំងពីនៅក្មេងដើម្បីចិញ្ចឹមម្ដាយមេម៉ាយកាលចចគីទីអាយុ12ឆ្នាំឪពុកមាដែលមានជីវភាពធូរធារម្នាក់បានបង់ប្រាក់ថ្លៃសិក្សាឲ្យគាត់រៀននៅអូហាយ៉ូប៉ុន្មានឆ្នាំក្រោយមកគាត់ក៏បានបញ្ចប់បរិញ្ញាបត្រផ្នែកវិទ្យាសាស្ត្រហើយធ្វើជាសាស្ត្រាចារ្យបាន2ទៅ3ឆ្នាំគាត់គឺជាមនុស្សដ៏ឧស្សាហ៍ព្យាយាមម្នាក់ហើយនិស្ស័យនេះបានផ្ទេរមកឲ្យកូនប្រុសរបស់ខ្លួនដល់អាយុ27ឆ្នាំគាត់បានសម្រេចគោលបំណងដែលប៉ងជាយូរមកហើយគឺបានទទួលបរិញ្ញាបត្រច្បាប់ពីមហាវិទ្យាល័យមីស៊ីហ្គែនហើយពី3ឆ្នាំក្រោយមកគាត់ក៏បានក្លាយជាចៅក្រមអ្នកសិក្សាពីជីវប្រវត្តិរបស់បុលហ្គេទីបានសរសេរថាសេរ៉ាមាក់ហ្វឺសានគឺជាកម្លាំងនៅពីក្រោយខ្នងនៃការក្លាយទៅជាអ្នកមានរបស់ស្វាមីនិងកូនគាត់ជាស្ត្រីឧស្សាហ៍ព្យាយាមនិងមានការតាំងចិត្តដ៏មោះមុតម្នាក់ដោយបានអង្វរស្វាមីឲ្យលាឈប់ពីគ្រូបង្រៀនហើយងាកទៅរៀនច្បាប់វិញនោះគឺជាជំហានដំបូងនៃការដើរឆ្ពោះទៅកាន់មាគីមហាសេដ្ឋីរួចហើយក៏បដូរពីអ្នកច្បាប់ដែលមិនសូវជាសំខាន់អីប៉ុន្មាននៅមីស៊ីហ្គែនឲ្យក្លាយជាអ្នកដឹកនាំនៃឧស្សាហកម្មប្រេងកាតនៅអាមេរិកនៅឆ្នាំ1903គឺជាឆ្នាំនៃការផ្លាស់ប្ដូរមុខមាត់គ្រួសាររបស់ Getty នោះគឺឆ្នាំដែលគ្រួសាររបស់គេក្លាយជាគ្រួសារដ៏មានបំផុតមួយនៅសហរដ្ឋអាមេរិកការដោះស្រាយផ្លូវច្បាប់របស់កូនក្តីម្នាក់ធ្វើឲ្យចចហ្គេទីត្រូវធ្វើដំណើរទៅបាតវីលនៅអូក្លាហូម៉ាក្រោយពីដោះស្រាយបញ្ហាចប់រួចរាល់គាត់ក៏ច្រាស់ច្រាលក្នុងចិត្តពីបញ្ហាប្រេងជាមួយអ្នកដទៃដែរតាមការណែនាំពីអ្នកខួងរកប្រេងមួយចំនួនគាត់បានទិញដីទុកប្រមាណ400ហិកតាហៅថាឡូ50ហើយក៏ចាប់ផ្ដើមខួងយកប្រេងនៅក្រោយពីពេលនោះបន្តិចមកក្នុងការខួងរកអណ្ដូងប្រេងចំនួន43កន្លែងគេប្រទះឃើញមានប្រេងដល់ទៅ42កន្លែងទើបចចគីទីបង្កើតក្រុមហ៊ុនមីណេហូម៉ាអ៊យហើយសម្រាប់ចិត្តដាច់ខាតថានឹងអត់ទឹះខ្លួនឲ្យដល់ការស្វែងរកមាសខ្មៅនេះយ៉ាងពេញទំហឹងទោះបីជាសង់បូហ្គេទីទើបតែមានអាយុ11ឆ្នាំនៅកាលនោះតែគេនៅចាំបានយ៉ាងច្បាស់ពេញមួយជីវិតអំពីអារម្មណ៍របស់ខ្លួនពេលបានឃើញអណ្ដូងប្រេងកាតជាលើកដំបូងពេលនឹកដល់រឿងដើមខ្ញុំគិតថាខ្ញុំត្រូវមុនស្នេហ៍ប្រេងអូសទាញបាត់ទៅហើយពុំមែនជាការចូលទៅធ្វើជំនួញឬរកចំណេញពីរោងចក្រប្រេងកាសនោះទេតែវាជាការអូសទាញឲ្យចូលទៅធ្វើការសាឡបង
និងដំណើរផ្សងព្រេងក្នុងតំបន់ព្រេងក្នុងការរុករកក្នុងការស្រាវជ្រាវខួងរកព្រេងកាត់នោះគឺការកើតឡើងនៅធម្មពលអាចកំបាំងដែលផុសចេញពីក្នុងចិត្តនេះឯងធ្វើឲ្យអ្នកកំឡោះនេះងប់ងល់នឹងព្រេងហើយផុសចេញមកនៅគំនិតផ្ដួចផ្ដើមផ្សេងផ្សេងដែលគេត្រូវចោះប្រឡូកនៅពេលក្រោយក្រោយមកគេតែងតែដើរលេងនៅតាមលោ50ជជែកជាមួយក្រុមអ្នកខួងអណ្ដូងព្រេងយ៉ាងសប្បាយរីករាយប្រៀបដូចខ្លួនជាសមាជិកម្នាក់នៅក្នុងក្រុមទោះបីជាសង់ប៊ូលហ្គេទីជាក្មេងវៀងវ័យយ៉ាងណាប៉ុន្តែការរៀននៅសាលាគឺជារឿងដ៏សំខាន់នៅឆ្នាំ1906ឪពុកដ៏តឹងតែងបានតាំងចិត្តឲ្យកូនប្រុសត្រូវតែយល់ដឹងថាមាសប្រាក់មិនមែនដុះចេញពីដើមឈើទេហើយការចូលរៀនខាងស្ថាប័នជំនាញផ្នែកយោធានៅ Harvard គឺជាវិធីដ៏ល្អក្នុងការបង្រៀនឲ្យគេស្គាល់ដឹងពីវិន័យសម្រាប់ខ្លួនឯងហេតុនេះទើប Bull Getty ត្រូវទៅរៀននៅមហាវិទ្យាល័យ Harvard និងធ្វើជាបុគ្គលិកឲ្យក្រុមហ៊ុនប្រេងរបស់ឪពុកខ្លួននៅក្នុងពេលវិស្សមកាលលក្ខខណ្ឌតែមួយគត់របស់ឪពុកគឺពលពុំមានសិទ្ធិពិសេសអ្វីលើសពីបុគ្គលិកដតីផ្សេងនោះទេពលទទួលបានប្រាក់ឈ្នួលស្មើនឹងបុគ្គលិកដតីសម័យនោះគឺ3ដុល្លារក្នុងរយៈពេលធ្វើការ12ម៉ោងហើយត្រូវគោរពតាមបទបញ្ជាគេចេះសម្របខ្លួនបានយ៉ាងឆាប់រហ័សទទួលយកស្ថានភាពការងារដ៏លំបាកបានចោះប្រឡូកនឹងវាយ៉ាងពេញទំហឹងមិនដូចជាជីវិតនៅក្នុងមហាវិទ្យាល័យដែលខ្លួនមានអារម្មណ៍ថាហាក់ដូចជាមិនឃើញជឿនលឿនទៅមុខអ្វីសោះនោះឡើយដោយមិនចោះសម្រងនឹងប្រព័ន្ធសិក្សាអាមេរិកក្នុងសម័យនោះដែលគេយល់ថាវាបំបិតសេរីភាពរបស់បុគ្គលម្នាក់ម្នាក់នេះទើបពលសម្រាប់ចិត្តទៅរៀននៅអុកសបប្រទេសអង់គ្លេសអស់រយៈពេល1ឆ្នាំគឺក្នុងឆ្នាំ1912ផ្នែកសេដ្ឋកិច្ចនិងវិទ្យាសាស្ត្រនយោបាយដែលខ្លួនចាប់អារម្មណ៍ក្រោយពីបញ្ចប់ការសិក្សាហើយវិលត្រឡប់មកអាមេរិកវិញពលមានឱកាសទទួលការងារ4យ៉ាងទី1តាមរយៈការសិក្សានិងចរិតនិស័យពលចង់ធ្វើជាអ្នកនិពន្ធទី2ការជក់ចិត្តនិងវិជាសាស្ត្រនយោបាយធ្វើឲ្យគេចាប់អារម្មណ៍ចង់ធ្វើជាជំនួយការផ្នែកការទូតរបស់អាមេរិកទី3ដោយក្នុងកំឡុងពេលនោះសង្គ្រាមលើកលោកទី2ទើបតែផ្ទុះឡើងគេអាចស្ម័គ្រចិត្តចូលបម្រើការក្នុងកងទ័ពអាកាសដោយរំពឹងថានឹងធ្វើជាអ្នកបើកចិនហោះទី4គេចាប់អារម្មណ៍ផងដែរក្នុងការប្រឡូកចូលក្នុងរង្វង់អ្នកជំនួញឪពុករបស់គេបានផ្ដល់យោបល់ឲ្យសាកល្បងធ្វើជំនួញមួយឆ្នាំសាកមើលសិនមុននឹងសម្រេចចិត្តជ្រើសរើសយកអាជីពអ្វីមួយហេតុនេះគេក៏ត្រឡប់មកអូក្លាហូម៉ាធ្វើជាអ្នកស្រាវជ្រាវរកប្រេងដែលទទួលបានប្រាក់ខែ100ដុល្លារក្នុងមួយខែព្រមទាំងភាគហ៊ុនពីផលកម្រៃដែលឪពុកជាអ្នកផ្ដល់ដើមទុនសម្រាប់ជួលដីសម្បទានឲ្យហើយរមែងចែកប្រាក់ចំណេញ70-30ដោយឪពុកទទួលបាន70ពេលវេលាកន្លងទៅជាច្រើនខែគ្មានអ្វីប្រសើរឡើងសោះពលបាននិយាយនៅពេលក្រោយមកថាគាត់វិសតែនឹងរត់ចោលជាច្រើនដងហើយប៉ុន្តែគាត់មានកូនចិត្តមួយថាខ្ញុំមិនអាចទទួលយកការចោះចាញ់នោះបានទេការស្អប់បរាជ័យជានិស័យពីកំណើតរបស់ខ្ញុំហើយខ្ញុំគិតថាវាជាកម្លាំងជំរុញចិត្តដ៏ខ្លាំងក្លាបំផុតមួយក្នុងជីវិតនៅក្នុងសៀវភៅជីវប្រវត្តិមួយឈ្មោះតាមគំនិតរបស់ខ្ញុំបានសរសេរថានៅពេលដែលខ្ញុំស្លងគំនិតនៅក្នុងកិច្ចការណាមួយឥទ្ធិពលដ៏មានអានុភាពក៏ជំរុញពីខាងក្នុងមក
ហើយខ្ញុំតាំងចិត្តថានឹងធ្វើវាឲ្យបានល្អជាទីបំផុតឲ្យទាល់តែបានពេញចិត្តបំផុតដោយភាពច្រើនខ្ញុំនឹងទទួលជោគជ័យនៅពេលធ្វើអ្វីមួយខ្ញុំព្យាយាមប្រើគ្រប់មធ្យោបាយដែលមានដើម្បីឲ្យប្រកាសក្នុងចិត្តថាខ្ញុំនឹងមិនឲ្យកើតមានកំហុសឆ្គងដោយពេលមុនទៀតទេលុបពេលចុងឆ្នាំឱកាសល្អក៏មកដល់មានលិចលឺដំណឹងមកថាដីសម្បត្តិដ៏ត្រូវបានកំពុងតែបើកឲ្យដេញថ្លៃពលក៏បានសម្រេចចិត្តថាត្រូវតែដេញថ្លៃយកមកឲ្យខានតែបានហើយនឹងរិះរកវិធីយកឈ្នះគូប្រជែងដែលមានដើមទុនច្រើនជាងផងដែរពលបានសុំឲ្យមិត្តម្នាក់ជាអនុប្រធានធនាគារក្នុងស្រុកជាអ្នកដេញថ្លៃជំនួសដោយមិនឲ្យនរណាដឹងថាខ្លួនជាអ្នកនៅពីក្រៅខ្នងឡើយហេតុនេះទើបអ្នកដតីយល់ឃើញថាមិត្តភ័ក្តិរបស់ពលម្នាក់នោះគឺពិតជាសំណាងឲ្យក្រុមហ៊ុនប្រេងធំណាមួយមិនខានទើបពួកគេមិនចង់ចូលរួមដេញថ្លៃជាមួយទីបំផុតពលបានជួលដីសម្បត្តិក្នុងតម្លៃ500ដុល្លារទាំងដែលមែនទែនទៅវាអាចមានតម្លៃខ្ពស់ដល់ទៅ 15,000 ដុល្លារឯណោះដីលោនោះឈ្មោះ Nancy Taylor Allotment គឺជាកំណើតផ្លែផ្កានៃភាពមានបានរបស់ Bull Getty ក្រោយពីដេញថ្លៃបានសម្រេចហើយពលក៏បង្កើតជាក្រុមហ៊ុនមួយឡើងដើម្បីចាត់ចែងហិរញ្ញវត្ថុក្នុងការជីកយកប្រេងនោះប៉ុន្តែការខ្វះខាតទុនធ្វើឲ្យពលទទួលបានភាគហ៊ុនត្រឹមតែ 15% ប៉ុណ្ណោះក្រោយពីរោគអ្នកខួងអណ្ដូងនិងកម្មករបានរួចរាល់ហើយពលក៏មូដៃអាវចុះប្រឡូកផ្ទាល់ដោយខ្លួនឯងជាមួយនឹងក្រុមការងារពេលខ្លះគេធ្វើការនៅទីនោះរហូតដល់72ម៉ោងជាប់គ្នាដោយពុំបានសម្រាកសោះក៏មានដែរដើមឆ្នាំ1916ក្រោយពីការប្រឹងប្រែងព្យាយាមអស់ពេលជាច្រើនខែដោយមិនគិតពីរឿងនឿយហត់លទ្ធផលក៏លេចចេញផ្លែផ្កាឡើងអណ្ដូងប្រេងចាប់ផ្ដើមផ្ដល់ប្រាក់ចំណេញផលិតក្នុង1ម៉ោងបាន30បារ៉ែលឬក្នុង1ថ្ងៃយកបាន700បារ៉ែលចាប់ពីពេលនោះមកជីវិតរបស់បុលហ្គេទីក៏នៅផ្សារភ្ជាប់ជាមួយនឹងមាសខ្មៅនេះជារហូតមិនអាចដកខ្លួនទៅណាទៀតឡើយសង់បុលហ្គេទីបានប្រកាន់ភ្ជាប់នៅគោលការណ៍ដែលមានប្រយោជន៍ដល់ខ្លួនពេញមួយជីវិតដិតជាប់ជានិស័យគឺដឹងថាឱកាសមានទីផ្សារនៅកន្លែងណាត្រូវឆក់យកឱកាសនោះទាញយកប្រយោជន៍ពីវាការរកឃើញប្រភពប្រេងថ្មីថ្មីនិងកិច្ចព្រមព្រៀងខាងមុខជំនួញដែលផ្ដល់ផលចំណេញក្នុងរយៈពេលដ៏ឆាប់រហ័សធ្វើឲ្យពលរកប្រាក់លានដំបូងរបស់ខ្លួនបាននៅចុងឆ្នាំ1916ដែលកាលនោះគេមានអាយុទើបតែ23ឆ្នាំប៉ុណ្ណោះកាលនោះខាងវិស័យធរណីវិទ្យាមិនទាន់ចម្រើនជឿនលឿនអ្វីជាដុំកំភួននៅឡើយទេអ្នកជំនាញជាច្រើនតែងសើចចំអកទៅលើគំនិតដែលថាគេអាចរកឃើញប្រេងបានដោយការសិក្សាពីសៀវភៅឬប្រើប្រាស់មធ្យោបាយខាងវិទ្យាសាស្ត្រប៉ុន្តែមនុស្សភាគច្រើនតែងជឿថាត្រូវតែមានទេពកោសលដូចជាពួកហោរាឬគ្រូទាយដើម្បីអាចទស្សន៍ទាយឬប្រមាលឲ្យត្រូវថាវាស្ថិតនៅត្រង់ណាប៉ុន្តែចំពោះពលហ្គេទីគេបានឧទ្ទិសទាំងចិត្តទាំងកាយដើម្បីសិក្សាពីធរណីវិជាដែលធ្វើឲ្យគេក្លាយជាអ្នកនាំមុខគូប្រជែងហើយឈរលើកលការនេះដើម្បីឈ្មោះទៅរកជោគជ័យបាននឹងត្រូវផ្ដោតគំនិតនិងធម៌ពលទាំងអស់ទៅលើគោលដៅអ្នកត្រូវស្វែងរកចំណេះដឹងឲ្យបានជាក់លាក់លើមុខជំនាញរបស់ខ្លួនគ
គួរឲ្យចម្លែកចំពោះអ្នកដែលទើបតែបោះជំហានចូលក្នុងមុខជំនួញដូចជា Getty បែរជាសម្រេចចិត្តចូលនិវត្តន៍លើអាយុ24ឆ្នាំទៅវិញកាលនោះគេខ្លាចជាសិទ្ធិទៅហើយហើយគិតថាខ្លួនមិនអាចទៅឆ្ងាយហួសពីនោះទៀតទេទើបគេសម្រេចចិត្តឈប់សងព្រេងជាមួយនឹងព្រេងតទៅទៀតដោយជ្រើសរើសយកជីវិតរស់នៅយ៉ាងសម្បូរសប្បាយហ៊ឺហានៅកាលីហ្វ័រញ៉ាដែលធ្វើឲ្យគេក្លាយជាមនុស្សមានកេរ្តិ៍ឈ្មោះយ៉ាងឆាប់រហ័សនៅ Los Angeles ក្នុងក្រសែភ្នែកអ្នកសរសេរប្រវត្តិរបស់គេជាច្រើនអ្នកបានយល់ឃើញថាក្នុងកំឡុងពេលវល់វល់នេះវាហាក់ដូចជាមិនសមស្របនឹងនិស័យរបស់ប៉ូលពីដើមមកតរតែសោះហេតុដូច្នេះទើបនៅចុងឆ្នាំ1918គ្មាននរណាចម្លែកអ្វីឡើយដែលឃើញប៉ូលកើតមានអារម្មណ៍ធុញទ្រាន់ពីវិធីជីវិតរបស់ខ្លួនក្នុងពេលនោះឃើញភ្ញាក់ខ្លួនថាខ្លួនកំពុងតែបង្ខាតបង់ពេលវេលាចោលទៅទេប៉ូហ្គេទីបានទទួលមេរៀនដ៏សំខាន់ពីក្នុងកំឡុងពេល2ឆ្នាំនៃការវល់វល់ដ៏ល្ងង់ខ្លៃនោះបន្ទាប់ពីនោះមកគេយល់ឃើញថាយើងត្រូវដឹងថាប្រាក់គ្រាន់តែជាមធ្យោបាយនាំទៅកាន់គោលដៅប៉ុណ្ណោះគេបានវិលត្រឡប់មកធ្វើការម្ដងទៀតដោយការជ្រួតជ្រាបយ៉ាងជ្រាលជ្រៅចំពោះគោលការណ៍នេះគេបានបដិញ្ញាចិត្តដាច់ខាតថានឹងអនុវត្តតាមការសម្រេចចិត្តរបស់ខ្លួនជារៀងរហូតគេត្រូវធ្វើសង្គ្រាម2យ៉ាងទី1ត្រូវដំណើរការរួមហ៊ុនជាមួយឪពុកជាបន្តទី2ត្រូវរកប្រាក់ទុនមកដំណើរការអាជីវកម្មដោយឯករាជ្យរបស់ខ្លួនជាសំណាងអាក្រក់ជំនួញផ្ទាល់ខ្លួនលើកដំបូងរបស់គេក៏ត្រូវរលំធ្វើឲ្យខាតបង់ដើមទុនអស់$100,000ក្រោយពីទិញកិច្ចសន្យាជួលរុកប្រេងហើយជួលអ្នកម៉ៅការឲ្យត្រួតមើលកិច្ចការខួងរកប្រេងជំនួសដោយសារតែនៅពេលនោះខ្លួនត្រូវជាប់រវល់ជាមួយនឹងការគ្រប់គ្រងមុខជំនួញរបស់ឪពុកនិងត្រូវធ្វើដំណើរចុះឡើងពីកាលីហ្វ័រញ៉ាទៅអូក្លាហ្មានៅពេលដែលដឹងថាខ្លួនពុំបានគ្រប់គ្រងកិច្ចការឲ្យបានដិតដល់ទើបគេភ្ញាក់ខ្លួនថាខ្លួនបានដើរខុសយ៉ាងធ្ងន់ហើយត្រូវសងដោះបំណុលរហូតដល់រួចអស់ព្រមទាំងស្បត់ថានឹងមិនអោយហេតុការបែបនេះកើតឡើងសារជាថ្មីម្ដងទៀតឡើយគេបានសរសេរនៅពេលក្រោយមកថាទោះបីជាធ្វើការងាររួមជាមួយឪពុកឬធ្វើការរបស់ខ្លួនឯងខ្ញុំនឹងបំពេញតួនាទីជាអ្នកមើលតាមដានការខួងរកប្រេងដោយខ្លួនឯងគុណលឹះម្យ៉ាងនៃជោគជ័យគឺកុំប្រគល់អំណាចគ្រប់គ្រងដំណើរការឲ្យទៅនរណាឲ្យសោះបើចង់ឲ្យកិច្ចការប្រព្រឹត្តទៅបានល្អចូលធ្វើដោយខ្លួនឯងផ្ទាល់មិនដល់5ឆ្នាំក្រោយពីចាប់ផ្ដើមកិច្ចការប្រតិបត្តិការខួងរករកប្រេងផ្ទាល់ខ្លួនមកគេរកបានទ្រព្យសម្បត្តិសរុបប្រមាណ$3,000,000ហើយចំណាយវាទាំងអស់ក្នុងការដាក់ទុនជាមួយនឹងកិច្ចសន្យាជួលកន្លែងរុកប្រេងជាបន្តដោយអនុវត្តតាមគោលការណ៍របស់ខ្លួនយ៉ាងខ្ជាប់ខ្ជួនប៉ូលក៏បានក្លាយជាម្ចាស់លើខ្លួនឯងក្រៅពីបង្កើនទ្រព្យសម្បត្តិរបស់ខ្លួនបានរហូតដល់ទៅ3ដងនៅក្នុងទសវត្សរ៍ឆ្នាំ1920និង1930ប៉ូលហ្គេទីបានរៀបការ5ដងហើយលែងលះដល់ទៅ5ដងគេបានសារភាពថាខ្ញុំអាចផលិតរថយន្តដោយខ្លួនឯងខួងរកប្រេងដោយខ្លួនឯងគ្រប់គ្រងការងាររោងចក្រផលិតយន្តហោះដោយខ្លួនឯងផលិតនិងដឹកនាំក្នុងវិស័យជំនួញជួញដូរតែខ្ញុំបែរជាមិនអាចរក្សាចំណងជីវិតអាពាហ៍ពិពាហ៍ឲ្យបានគាប់ចិត្តតរតែសោះសូម្បីតែមួយលើកក៏គ្មានដែរនៅខែមេសាឆ្នាំ1930កើតមានសោតនាដកម្មនៅក្នុងគ្រួសាររបស់ Getty គឺ George Franklin Getty បាត់បង់ជីវិតដោយសារជំងឺបេះដូងក្នុងអាយុ75ឆ្នាំការបាត់បង់ឪពុក
ប្រៀបដូចជាបាត់បង់មិត្តនិងទីប្រឹក្សាម្នាក់អញ្ចឹងដែរដោយសារពលមានបានដោយខ្លួនឯងស្រាប់ទៅហើយទើបឪពុកផ្ដល់មរតកឲ្យត្រឹមតែ500,000 ដុល្លារប៉ុណ្ណោះមរតកសល់ពីនោះទុកឲ្យម្ដាយរបស់គាត់ចចកិត្តិមានទ្រព្យសម្បត្តិប្រមាណ 15.5 លានដុល្លារទោះយ៉ាងណាក៏ដោយគាត់បានត្រូវតែងតាំងឲ្យធ្វើជាប្រធានក្រុមហ៊ុនមីណេហូម៉ាអ៊យនិងជាប្រធានរបស់ចចអេហ្វហ្គេទីអ៊ីងជាសំណាងមិនល្អម្យ៉ាងក្រោយពីមរណភាពរបស់ឪពុកពលចាប់ផ្ដើមដឹងថាគុណិតចង់ផ្ដួចផ្ដើមចំណូលចិត្តផ្សងព្រេងដោយវិធីគណនាយ៉ាងច្បាស់លាស់ការខំប្រឹងប្រែងនិងបំណងគិតការធំរបស់ខ្លួនមិនចុះសម្រុងនឹងគុណិតបុរាណរបស់មន្តាយអំពីរឿងអនាគតនិងទិសដៅផលប្រយោជន៍របស់គ្រួសារគេទីតតសោះប្រទេសអាមេរិកកំពុងប្រឈមនឹងវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរអ្នកជំនួញប្រេងកាតជាច្រើនត្រូវរលំរលាយបាត់បង់ទ្រព្យសម្បត្តិអស់វិស័យផ្សេងៗជាច្រើនត្រូវដួលរលំយ៉ាងឆាប់រហ័សគឺប្រហាក់ប្រហែលនឹងកាលដែលរីកធំធាត់ដែរគ្រាន់តែគំនិតចង់ពង្រីកមុខរបរក៏ធ្វើឲ្យពួកគេញាក់សាច់គ្រប់គ្នាទៅហើយលើកលែងតែពួកសេដ្ឋីដ៏ឆ្លៀសវៃប៉ុណ្ណោះសូម្បីតែទីប្រឹក្សាហិរញ្ញវត្ថុរបស់ Getty ក៏សូមអង្វរឲ្យគាត់លក់មុខរបរសងបំណុលគេឲ្យអស់ដែរការបើកិតទៅដល់ស្ថានភាពសេដ្ឋកិច្ចទូទៅក្នុងខណៈពេលនោះប៉ុន្តែចំពោះ Getty ពេលនោះគឺជាពេលត្រូវទិញមិនមែនជាពេលលក់នោះទេគាត់ជឿជាក់យ៉ាងមុតមមលើអនាគតហេតុនេះទើបក្នុងពេលដែលសេដ្ឋកិច្ចកំពុងធ្លាក់ចុះគេចាប់ផ្ដើមទិញកិច្ចសន្យាលើទីតាំងរករកប្រេងក្នុងតម្លៃយ៉ាងថោកថោកគេមានទស្សនៈថាអ្នកជំនួញដែលធ្វើអ្វីៗផ្ទុយពីគំនិតមនុស្សភាគច្រើនតែងតែត្រូវគេរារាំងសើចចំអកនិងដាក់បណ្ដាសាប៉ុន្តែនេះគឺអ្វីដែលធ្វើឲ្យខ្ញុំខ្លាចជាអ្នកមានពលហ្គេទីមានចំណុចពិសេសដែលមានប្រៀបជាងគូប្រជែងម្យ៉ាងគឺគេជាមនុស្សគិតការធំគុណិតគិតការធំធ្វើឲ្យពលប្រមាលមើលទៅដល់ក្រុមហ៊ុនប្រេងដែលឯករាជ្យពិតប្រាកដគឺគ្រប់គ្រងផ្នែកដឹកជញ្ជូនចម្រាញ់និងការនាំចេញផលិតផលសម្រាប់តាមវិធីនោះគេមិនចាំបាច់ពឹងឈ្មួញកណ្ដាលជាអ្នកលក់ផលិតផលឲ្យទៀតនោះទេហើយព្រមទាំងអាចប្រមូលកម្រៃបានយ៉ាងមូលទៀតផងប៉ុន្តែពេលពលកំពុងតាក់ទងជាមួយក្រុមហ៊ុនចម្រាញ់ប្រេងឈ្មោះ Thai Water Azotic Oil ក៏ស្រាប់តែផ្នែកគ្រប់គ្រងជាន់ខ្ពស់របស់ក្រុមហ៊ុនបានប្រឆាំងជំទាស់នឹងគំនិតបែបនេះនេះគឺជាការចាប់ផ្ដើមនៃទំនាស់ដ៏វែងអន្លាយមួយនៅឆ្នាំ1932គេបានទិញហ៊ុនតម្លៃក្នុងមួយហ៊ុន 2.5 ដុល្លារចំនួន 1,200 ហ៊ុន2ក្រុមហ៊ុន6អាទិត្យក្រោយមកគេទិញ 39,000 ហ៊ុនទៀតដោយរំពឹងថាគណៈកម្មការគ្រប់គ្រងក្រុមហ៊ុន George F. Getty Inc. និងក្រុមហ៊ុន Minnehoma នឹងគាំទ្រដល់ខ្លួនក្នុងកិច្ចប្រឹងប្រែងនោះគំនិតពង្រីកការងាររបស់ពលធ្វើឲ្យម្ដាយខ្វាយខ្វល់ជាខ្លាំងលោកស្រីបានបដិសេធមិនជួយដល់ពលក្នុងសង្គ្រាមទិញភាគហ៊ុនមិនអនុញ្ញាតឲ្យពលដកយកដើមទុនរបស់ខ្លួនដែលបានចុះទុនជាមួយគ្រួសារនិងរហូតដល់បញ្ឈប់ពលមិនឲ្យមានសិទ្ធិគ្រប់គ្រងផលប្រយោជន៍របស់ត្រកូល Getty តទៅទៀតផងដែរប៉ុន្តែវាហួសពេលនឹងបញ្ឈប់ទៅហើយពលសម្រេចចិត្តប្រមូលអ្វីគ្រប់យ៉ាងដើម្បីបង្កើតជាក្រុមហ៊ុនផ្ទាល់ខ្លួនដោយផ្ទេរភាគហ៊ុនទាំងអស់នៃចំនួនគ្រួសារចូលទៅក្នុងនោះ
ហើយសម្រេចចិត្តថានឹងពុះពៀរគ្រប់បែបយ៉ាងដែលអាចទៅរួចដើម្បីឲ្យខ្លួនអាចគ្រប់គ្រងក្រុមហ៊ុន Tywater ឲ្យខានតែបានពលទើបតែបានដឹងនៅពេលក្រោយមកថាម្ចាស់ពិតប្រកបគឺ Standard Oil ជាក្រុមហ៊ុនដ៏ធំបង្កើតឡើងដោយ Rockefeller នោះឯងបើខ្ញុំដឹងតាំងពីដំបូងមកខ្ញុំមុខជាមិនហ៊ានទិញភាគហ៊ុនរបស់ Tywater ទេព្រោះអ្នករកស៊ីកំពេកកំប៉ុកដូចជារកខ្ញុំនេះមុខជាមិនអាចទប់ទល់ជាមួយនឹងក្រុមហ៊ុនប្រេងដ៏ធំបំផុតនិងមានឥទ្ធិពលបំផុតមួយក្នុងពិភពលោកនេះបានទេប៉ុន្តែទំរាំតែដឹងការពិតខ្ញុំក៏បានផុងចូលយ៉ាងជ្រៅដកខ្លួនមិនរួចទៅហើយដោយការខំប្រឹងប្រែងរួមទាំងនយោបាយផ្សេងៗគេក៏យកឈ្នះលើក្រុមហ៊ុន GoLiex បាននៅឆ្នាំ1952និងក្រោយពីជជែកដេញដោលពីបញ្ហាហិរញ្ញវត្ថុរួចមកពូគីទីបានក្លាយជាអ្នកមានភាគហ៊ុនដ៏ធំនៅក្នុងនោះពេលចង់ភ្ជាប់ខ្លួនជាមួយនឹងការងារហើយខ្ញុំសម្រេចចិត្តថានឹងមិនថយក្រោយហើយប្រឹងប្រែងឲ្យដល់ទីបំផុតដើម្បីយកឈ្នះគូប្រជែងការបោះជំហានទៅមុខរបស់បុរសម្នាក់នេះហាក់ដូចជាគ្មានដែនកំណត់អ្វីសោះឡើយពលបានចំណាយពេលមួយចំនួននៅអឺរ៉ុបដើម្បីមើលកិច្ចការរបស់ខ្លួននៅទីនោះដែលទើបតែចាប់ផ្ដើមពង្រីកទៅកាន់ទ្វីបផ្សេងៗក្តីស្រមៃក្នុងការពង្រីកមុខជំនួយនៅពាសពេញពិភពលោកតម្រូវឲ្យគេត្រូវរស់នៅជាមួយវ៉ាលីធ្វើដំណើរនៅតាមសន្តាគារដែលមានតែរបស់ប្រើប្រាស់ផ្ទាល់ខ្លួននិងឯកសារការងារផ្សេងៗប៉ុណ្ណោះទីណាដែលលេខាបើកកាតាបឯកសារឲ្យទីនោះហើយគឺជាការិយាល័យរបស់ពលគេទីជាធម្មតាគេធ្វើការមួយថ្ងៃ12ម៉ោងហើយជួនកាលរហូតដល់14ម៉ោងឬលើសពីនោះផងក៏មានដែរនៅឆ្នាំ1938ពលបានដកខ្លួនពីឧស្សាហកម្មប្រេងកាតមួយរយៈហើយទិញសន្តាគារយ៉េដ៏ល្បីល្បាញមួយនៅទីក្រុងញូវយ៉កក្នុងតម្លៃ $2,350,000ដែលថោកជាង1/4នៃតម្លៃដើមទៅទៀតក្រៅពីនេះគេបានបណ្ដាក់ទុនលើវិស័យសិល្បៈផងដែរហើយក៏បានក្លាយជាអ្នកប្រមូលវត្ថុសិល្បៈដ៏មានបំផុតនិងគួរឲ្យច្រណែនបំផុតលើលោករហូតដល់សាងសង់សារមន្ទីរសង់បូគេទេព្រមទាំងបានសរសេរក្បួនតម្រាតាក់ទងអំពីរឿងសិល្បៈផងដែរនៅពេលសង្គ្រាមលើកលោកទី2ផ្ទុះឡើងពូគីទីបានព្យាយាមស្ម័គ្រចូលបម្រើជួរកងទ័ពម្ដងទៀតប៉ុន្តែក្រុមអ្នកដឹកនាំមើលឃើញថាគេគួរតែបម្រើជាតិតាមវិធីផ្សេងដែលប្រសើរជាងនេះហេតុនេះទើបពូលទទួលយកក្រុមហ៊ុន Spartan Aircraft Corporation ជាក្រុមហ៊ុនផលិតគ្រឿងបន្លាស់យន្តហោះក្រុមហ៊ុននេះគ្រប់គ្រងរោងចក្រមិនបានល្អធ្វើឲ្យក្រុមហ៊ុនផលិតផ្សេងៗទៀតមិនព្រមរកស៊ីជាមួយហេតុនេះទើបពូគីទីត្រូវបានគេសុំឲ្យមកគ្រប់គ្រងក្រុមហ៊ុន Spartan ដើម្បីផលិតសម្ភារៈផ្គត់ផ្គង់ដល់ការធ្វើសង្គ្រាមពូគីទីបំពេញតួនាទីទៅតាមរបៀបតែមួយដូចក្នុងមុខជំនួយដូច្នោះដែរមិនយូរប៉ុន្មាន Spartanត្រូវបានគេទទួលស្គាល់ពីសំណាក់ក្រុមហ៊ុនផលិតយន្តហោះដតីទៀតលើគុណភាពផលិតផលមុនទីប៉ងដាកោនបានសរសេរលិខិតសម្ដែងក្តីកោតសរសើរអំពីស្នាដៃឆ្នើមរបស់គេដែលក្នុងរយៈពេល2ទៅ3ឆ្នាំនេះបរិមាណការងាររបស់រោងចក្រកើនឡើងរហូតដល់7ដងហើយចំនួនកម្មករក៏បានកើនឡើងពី200នាក់រហូតដល់5000នាក់ឯណោះក្នុងកំឡុងពេលចុងសង្គ្រាមលើកលោកទី2ពូគីទីមើលមិនឃើញអ្វីផ្សេងក្រៅពីត្រូវទៅតាក់ទងជាមួយនឹងតំបន់បច្ចឹមបូព៌ាដ
ដែលជាតំបន់សម្បូរស្ដុកស្ដំទៅដោយប្រេងកាតនោះទេការស្វែងរកទីផ្សារថ្មីក្នុងកម្រិតអ្នកផលិតប្រេងខ្នាតធំបែបនេះមិនមែនជារឿងងាយស្រួលប៉ុន្មានទេតែទោះជាយ៉ាងណាក៏ដោយបូគីទីទទួលបានដីសម្បទានមួយមានឈ្មោះថាភៀកកណ្ដាលក្នុងទឹកដីអារ៉ាប់ប៊ីសាអូឌីតជាតំបន់មួយដែលអ្នកផលិតប្រេងកាតភៀកច្រើនមិនសូវចាប់អារម្មណ៍ជាការពិតណាស់គេត្រូវតែហ៊ានចំណាយគឺត្រូវបង់តម្លៃ55សេនក្នុងមួយបារ៉ែលនិងបង់ថ្លៃលើផលចំណេញឲ្យរដ្ឋាភិបាល 25%ព្រមទាំងអនុវត្តទៅតាមច្បាប់ទម្លាប់ទាំងអស់ចំពោះកម្មករជាជនជាតិអារ៉ាប់ក្នុងក្រសែភ្នែករបស់មនុស្សភាគច្រើនពូគីទីគឺជាអាម៉ូកដែលព្រមចុះកិច្ចសន្យាបែបនោះមានអ្នកខ្លះទាយទុកថាគេនឹងរលាយក្នុងពេលឆាប់ៗនេះក្នុងកំឡុងពេល4ឆ្នាំដំបូងមើលទៅហាក់ដូចជាពួកគេនិយាយត្រូវមែនព្រោះគ្មានឃើញមានប្រេងសំបីតែមួយដំណក់សោះរហូតដល់ឆ្នាំ1952ពូគីទីនៅតែមិនព្រមចុះចាញ់ញៀនទី6របស់គេបានប្រាប់ថាប្រេងត្រូវតែមានបន្តិចទៀតនឹងរកឃើញជាមិនខានទីបំផុតក្តីព្យាយាមរបស់គេក៏សម្រេចបានផ្លែផ្កានៅឆ្នាំ1953គេក៏រកឃើញប្រភពអណ្ដូងប្រេងហើយនៅតែបន្តរករកអណ្ដូងប្រេងនៅភាគកណ្ដាលនោះតទៅទៀតហើយរកឃើញថាទីនោះគឺជាតំបន់សម្បូរប្រេងពិតមែនភាពមិនទន់ទោតាមអ្នកដតីនិងមិនខ្វល់ពីការទស្សន៍ទាយរឿងគ្រោះអន្តរាយធ្វើឲ្យពលកាន់តែមានខ្លាំងឡើងមួយកម្រិតទៀតទោះបីជាខ្លាចទៅជាស្អីក៏ដោយខ្ញុំគ្មានថ្ងៃនឹងបណ្ដែតខ្លួនតាមអ្នកដតីនោះទេយ៉ាងណាក៏ខ្ញុំមិនគិតថាសតិបញ្ញាមនុស្សធម្មតាសុទ្ធតែត្រឹមត្រូវនោះដែរផ្ទុយទៅវិញខ្ញុំតែងតែជួបប្រទះថាសតិបញ្ញាទូទៅនេះតែងតែខុសឆ្គងហើយរកទុកចិត្តមិនបានជាងអ្វីអ្វីទៅទៀតទោះបីជាខ្ញុំមិនសូវបានយកចិត្តទុកដាក់គិតមកក្នុងផ្លូវអាក្រក់ជាមុនថានឹងបោះបង់ចោលឬកំចាត់ចោលនៅគំនិតនិងជំនឿរបស់មនុស្សទូទៅក៏ដោយប៉ុន្តែខ្ញុំក៏មិនចាំបាច់ត្រូវធ្វើនេះធ្វើនោះឬធ្វើអ្វីៗដោយសារតែវាជាអ្វីដែលអ្នកដតីគេនាំគ្នាធ្វើនោះដែរសង់បូគីទីធ្វើការរកស៊ីបែបជនអនាមិកពលគឺមិនសូវមាននរណាស្គាល់គេសោះឡើយរហូតដល់ឆ្នាំ1957នៅពេលដែលទស្សនាវដ្ដីអាមេរិកមួយឈ្មោះ Fortune បានចុះឈ្មោះកំពូលអ្នកមានបំផុត10នាក់នៅសហរដ្ឋអាមេរិកពូគីទីមានឈ្មោះស្ថិតនៅចំណាត់ថ្នាក់ទី1ទៅពួកបណ្ដាអ្នកសារព័ត៌មានផ្សេងៗនាំគ្នាស្វះស្វែងរកព័ត៌មានហើយមិនយូរប៉ុន្មានឈ្មោះរបស់ពលក៏ត្រូវមនុស្សគ្រប់គ្នាហើយយ៉ាងរត់មាត់ថាជាអ្នកមានបំផុតលើលោកបូគីទីស្ថិតក្នុងប្រភេទមនុស្សពិសេសដែលមិនអាចវាយតម្លៃទ្រព្យសម្បត្តិផ្ទាល់ខ្លួនបានគេបានពោលថាបើយើងនៅតែអាចគណនាទ្រព្យសម្បត្តិបានថាមានប៉ុណ្ណេះប៉ុណ្ណោះចេញជាទូរលេខមកបាននោះបង្ហាញថាយើងនៅមិនទាន់ដល់កម្រិតមហាសេដ្ឋីនោះឯងតាហេរវ័យទៅពូគីទីអាចក្លាយទៅជាអ្នកមានបំផុតលើលោកនៅក្នុងមុខរបរជាច្រើនដែលគេបានប្រើភាពអច្ឆរិយៈខាងមុខចំនួនតើគេមានទស្សនៈដូចម្ដេចសម្រាប់ជាគន្លឹះក្នុងការធ្វើខ្លួនឈានទៅកាន់ភាពជាកំពូលអ្នកមាននិងជាមនុស្សដ៏ល្បីល្បាញទៅបាននោះក្នុងរឿងនេះពូគីទីនិយាយថាទោះបីជាអ្នកពេញចិត្តឬមិនពេញចិត្តក៏ដោយអ្វីដែលហៅថាចិត្តជាមហាសិទ្ធិគឺពិតជាមានប្រកបមែនប៉ុន្តែអ្នកត្រូវតែសម្រេចចិត្តដោយខ្លួនឯងថាតើចង់ធ្វើជាមនុស្សប្រភេទណានោះគឺអាស្រ័យលើខ្លួនអ្នកទាំងស្រុងក្នុងការសាងជោគវាសនារបស់ខ្លួនដោយប្រាប់ខ្លួនឯងថា
មនុស្សយើងមានបុព្វសិទ្ធិម្យ៉ាងដែលខុសពីសត្វនោះគឺសិទ្ធិក្នុងការជ្រើសរើសនៃឯងសង្ឃបុគ្គតិអនិច្ចកម្មក្នុងវ័យ83ឆ្នាំនៅថ្ងៃទី6ខែមិថុនាឆ្នាំ1976នៅ Satan Bless ជាផ្ទះរបស់គាត់នៅប្រទេសអង់គ្លេសគាត់បានបន្សល់មរតកដីធ្លីមានតម្លៃរហូតជាង4000លានដុល្លារទុកឲ្យអ្នកបន្តផលប្រយោជន៍ចាត់ចែងសរុបសេចក្តីមកចូលចងចាំគោលការណ៍នេះទុកគឺការសម្រេចចិត្តដ៏ប្រសើរបំផុតដែលអ្នកគួរធ្វើគឺការធ្វើភ្លាមតែម្ដងភាពជោគជ័យមិនរងចាំអ្នកណាទេហើយវានឹងរត់គេចពីអ្នកណាដែលរអើលមុខរអើលក្រោយមិនហ៊ានប្រថុយឬក៏មិនហ៊ានប្រឈមនឹងបរាជ័យនេះឯងធ្វើភ្លាមតែម្ដងគឺប្រសើរបំផុតថាក់ខារីបានផ្ដល់គំនិតថាសាប្រុសគំនិតនឹងបានផលជាការប្រព្រឹត្តសាប្រុសការប្រព្រឹត្តនឹងបានផលជាចរិតនិស័យសាប្រុសចរិតនិស័យនឹងបានផលជាបុគ្គលិកលក្ខណៈសាប្រុសបុគ្គលិកលក្ខណៈនឹងបានផលជាចិត្តាជីវិតនៅចិត្តស្រីស្អាត2ម៉ោងស្មើនឹង2នាទីនៅចិត្តលកំដៅ2នាទីស្មើនឹង2ម៉ោងសូមរងចាំស្ដាប់មេរៀនទី9ជាបន្តទៀតសូមអរគុណ